យោធាមីយ៉ាម៉ាកាលពីថ្ងៃអាទិត្យបានបញ្ជាឲ្យអ្នកការទូតទីម៉ូខាងកើតត្រូវតែចាក់ចេញពីប្រទេសមីយ៉ាម៉ាជាដាច់ខាតដោយសារតែការចូលរួមជាមួយអង្គការប្រឆាំងទោះបីជាមានការព្រមានម្ដងហើយម្ដងទៀតក៏ដោយ Hashtag #VActive ជីវិតកាន់តែរីករាយកាន់តែរស់រវើកយោធាមីយ៉ាម៉ាបានដាក់កំហិតលើភារៈធារីរបស់ទីម៉ូខាងកើតត្រូវតែចាក់ចេញពីប្រទេសមីយ៉ាន់ម៉ាមិនឲ្យលើសពីថ្ងៃទី1ខែកញ្ញានោះឡើយព្រោះថាយោធាបានចាត់ទុករដ្ឋាភិបាលរួបរមជាតិគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យជាក្រុមភេរវកពលរយៈពេល3ខែបន្ទាប់ពីយោធាបានធ្វើរដ្ឋប្រហារក្នុងខែកុម្ភៈឆ្នាំ2021មកយោធាបាននិយាយទៀតថាសកម្មភាពមិនទទួលខុសត្រូវរបស់រដ្ឋាភិបាលទីម៉ូខាងកើតមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកទឹកចិត្តដល់ភេរវកឲ្យប្រព្រឹត្តបទល្មើសបន្ថែមទៀតនៅក្នុងប្រទេសមីយ៉ាម៉ាផងដែរពាក់ព័ន្ធនឹងបញ្ហានេះដែររដ្ឋាភិបាលរបស់ទីម៉ូខាងកើតបានចេញការថ្កោលទោសចំពោះការបណ្តេញចេញនេះផងដែរហើយបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថារដ្ឋាភិបាលរបស់ទីម៉ូខាងកើតបញ្ជាក់សារជាថ្មីអំពីសារៈសំខាន់នៃការគ្រប់គ្រងកិច្ចខិតខំប្រឹងប្រែងទាំងអស់សម្រាប់ការវិលត្រឡប់នៃសន្តិភាពប្រជាធិបតេយ្យនៅក្នុងប្រទេសមីយ៉ាម៉ានិងបង្ហាញពីសាមគ្គីភាពរបស់ខ្លួនជាមួយប្រជាជនមីយ៉ាម៉ាផងដែរកាលពីខែមុនទីម៉ូខាងកើតបានអញ្ជើញមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលរួបរមជាតិឲ្យចូលរួមពិធីស្បត់ចូលកាន់តំណែងនាយករដ្ឋមន្ត្រីហើយមន្ត្រីរូបនេះក៏បានជួបជាមួយប្រធានាធិបតីទីម៉ូខាងកើតនិងបានបញ្ជាក់ពីកិច្ចសហប្រតិបត្តិការរបស់ពួកគេដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរគូបញ្ជាក់ថាចំពោះវិបត្តិនៅមីយ៉ាន់ម៉ានេះដែរសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ានក៏កំពុងស្វែងរកការសម្របសម្រួលកិច្ចសន្ទនារវាងយោធាមីយ៉ាន់ម៉ានិងកងកម្លាំងប្រជាធិបតេយ្យដែលរហូតមកដល់ពេលនេះបានអស់បន្លាយជាង2ឆ្នាំមកហើយ